ខ្លះទៅដល់ឃើញនារីស្អាតសាច់នៅស្អាតចឹងជក់មាត់ចឹងស្លាប់ឯនៅស្អាតប៉ុណ្ណឹងចាកាលនៅរុំមិនទេណាហ្នឹងហើយលោកនិយាយខ្លួនឯងលោកអត់ដឹងទេប៉ិនប៉ិនអង្គដតីស្ដាប់ឮណែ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 អវសោឯងដូចដូចសរសើររូបស្អាតមិញហ៎នៅកន្លែងណានៅកន្លែងណាដល់ទៅពេលអង្គខ្លះទៀតលោកទៅប៉ះរូបអាសុបខ្មោចទៅហើមអញ្ចឹងណាជើងក៏ស្អុយហើយក៏ទៅខឹងព្រះអង្គទៀតខឹងណាហើយយកព្រះអង្គឲ្យឲ្យមកហិតខ្មោចអញ្ចឹងໄວកើតអារឿងទៅចិត្តឡើងមកបានព្រះអង្គដតីណែណែអវសោឯងមិញដូចយ៉ាងខឹងណាបានបូកសរុបមកថាអូយើងនៅកន្លែងទាំងអស់នោះកុំមកកុំតែបានមកជួបអារឿងអញ្ចឹងអញ្ចឹងមិនដឹងកម្រិតចិត្តខ្លួនឯងនៅអាកន្លែងស្ងប់ដូចអត់មានអាណាធ្វើឲ្យទាស់ហើយចិត្តស្ងប់ស្ងប់ស្ងប់អញ្ចឹងមកខ្ញុំថាបានអ្នកចាំថាឲ្យអញ្ចឹងល្អហើយដើម្បីវាស់ចិត្តយើងយើងទទួលបានអត់ហើយបើបានចប់ហើយហើយអ្នកដែលទទួលបានផលល្អមិនមែនគាត់អ្នកថាឲ្យយើងទេគឺយើងនេះឯងអ្នកទទួលបានលំនឹងផ្លូវចិត្តរបស់យើងឥឡូវខ្ញុំលើករឿងមួយទៀតស្ដេចកលាប៉ុហើយនឹងខន្តិវាទីតបោះអញ្ចឹងណាស្ដេចកលាប៉ុហើយនឹងខន្តិវាទីតបោះអតីតជាតិរបស់ព្រះអង្គជាជាជាខន្តិវាទីតបោះណាតបោះអ្នកសរសើរខន្តីនៅព្រៃអញ្ចឹងស្រាប់តែស្ដេចកលាប៉ុទៅកសាលព្រៃពេលស្ដេចនឹងផឹកស្រាសវឹងទៅមនុស្សម្នាងឃើញតែស្ដេចនឹងផ្ទុំលក់ក៏ឃើញតបោះទៅរុំទៅទៅរោមតបោះនឹងអញ្ចឹងទៅស្ដេចនឹងឃើញនាងមនុស្សម្នាងទៅជុំជុំតបោះចំណែនដល់ចំណែនទៅទៅវៃតបោះហ្នឹងដល់វៃតបោះហ្នឹងអឺសួរតបោះហ្នឹងមានអីជាទីអាងតែយើងមានខន្តីហ្នឹងហ្នឹងខន្តីសេចក្តីអត់ធន់ហ្នឹងណាហ្នឹងអញ្ចឹងមើលខន្តីនៅតាណាកាត់ដៃកាត់ដៃសួរថាមិនខន្តីទៀតអត់ថាខន្តីមិននៅត្រង់ដៃកាត់ជើងទៀតកាត់ជើងឲ្យឥឡូវមានខន្តីទៀតអត់ថាខន្តីក៏មិនមែននៅអញ្ចឹងកាត់ច្រមុះកាត់តិចយើងសម័យអញ្ចឹងណាទេយើងវិញរត់មុននេះចង់ចង់និយាយថាចុងក្រោយលោកថាខន្តីវានៅក្នុងចិត្តឯស្ដេចយល់ថាអូចិត្តបែបនៅក្នុងអាកដាលនេះធាក់មួយជើងចុងក្រោយហ្នឹងដួលទៅស្ដេចហ្នឹងក៏ដើរទៅបើយើងមើលរឿងថាស្ដេចហ្នឹងវាធ្វើបាបតបោះតបោះជាអ្នករងគ្រោះមែនទេតែអ្នកទទួលផលល្អមិនមែនស្ដេចហ្នឹងទេគឺតបោះបានខន្តិបារមីដែលជាបារមីមួយខ្វះមិនបានទេឲ្យបានជាពុទ្ធនោះហ្នឹងមកកាត់ដៃកាត់ជើងព្រះអង្គមែនប៉ុន្តែហាក់ដូចជាមកមកជំរុញឲ្យព្រះអង្គឆាប់បានត្រាស់ចឹងរីឯអ្នកកាត់ដៃកាត់ជើងគេទៅណាទៅនរកឃើញអត់ឃើញអត់ខន្តីបាននរណាបានតាបោះហ្នឹងអញ្ចឹងអញ្ចឹងគេចេះថាឲ្យនឹងគេនឹងបានតាបាបទេតែយើងអត់ធន់បានបានបុណ្យហើយបុណ្យកើតរាល់ថ្ងៃគេជេរមួយថ្ងៃបានម្ដងជេរមួយថ្ងៃបានម្ដងគេជេរម្ដងបាបម្ដងយើងអត់ធន់ម្ដងបុណ្យម្ដង ខ្ញុំនៅ5ឆ្នាំបាប5ឆ្នាំ បុណ្យមិនមែនបុណ្យបុណ្យដែលអត់ធន់បានណាដែលអត់ធន់បានណា គេអ្នកជេរគេទៅបាបបាប ចេះ យើងធន់នឹងគេកុំជេរ ហើយបើទ្រាំប៉ុណ្ណឹងបានតិចតិចគេជេរខ្លាំងជាងហ្នឹងក៏លែងអីដែរនិយាយមែនណា ជេរដល់សាយគេ និយាយមែនដូចខ្ញុំណាខ្ញុំអាឡែកស៊ីជាមួយពាក្យជេរណាព្រោះខ្ញុំកើតក្នុងគ្រួសារដែលឪពុកខ្ញុំមិនដែលជេរខ្ញុំសូម្បីមួយម៉ាត់អត់ដែលជេរទេអញ្ចឹងអ្នកដែលហៅខ្ញុំរឿងពាក្យអាក្រក់អាក្រក់អាឡែកស៊ីណាដល់សឹកហើយក៏ជេរដូចព្យុះដល់ជេរដូចព្យុះចំចំដូចព្យុះមកពីណាចេះអញហ្នឹងហើយប៉ុន្តែដល់ពេលយកវាមកជាមេរៀនជីវិតណាហ្នឹងហើយនៅជេរអស់មកអស់ប៉ុណ្ណា ដល់ទៅពេលវាខ្លាំងអស់ហើយអានោះជេរលប៉េះលប៉ោះទៅជាអត់រឿងពូជេរខ្លាំងហើយ ខ្ញុំធ្លាប់ ខ្ញុំសំបានហើយ ធ្លាប់រត់ business ខ្ញុំជួ ខ្លាំង គេ ទៅញោមស្រីនោះខំអត់ចង់បានញោម ហ្នឹងទៅទៅជាអ្នកផ្សេងចង់ទ្រាំមិនបានជំនួសខ្ញុំវិញ ជេរគេធ្លាប់ជេរខ្ញុំទេ បាទ អូកាខ្ញុំ មិញយើងខ្ញុំស្ដាប់មិញថាអត់អីទេមិញហ៎ កាលមុនតែខ្ញុំបើក business បាទប៉ិនប៉ិនសំណួរមិញថាអត់អីទេហ៎អត់អីកុំកុំអត់អីតែមាត់ណា ខ្ញុំជេរវិញពីមុន ណា ពីមុនខ្ញុំជេរវិញមើល គេជេរ បាទ ជេរខ្ញុំព្រោះខ្ញុំធ្លាប់ ហើយសំណួរសួរថាខ្ញុំមិនដែលធ្វើអាក្រក់អីផងមែនទេនៅតែសួរអញ្ចឹងហ៎មានន័យថាទ្រាំមិនតាន់បានទេអាហ្នឹងនៅមានសំណួរហ្នឹងពាក្យថាទទួលបានសំណួរហ្នឹងក៏លែងមានដែរ អត់ទេឡើយទទួលបាន ប៉ុន្តែនៅតែសួរខ្ញុំធ្វើល្អហេតុអីណាអាហ្នឹងមានន័យថាឲ្យតែនៅរក្សាសំណួរមួយថាខ្ញុំធ្វើតែល្អសោះខ្ញុំធ្វើតែប៉ុនសោះមិនក៏មានគេអញ្ចឹងមានន័យថាយើងទទួលមិនតាន់បានទេនៅតែគិតហ្នឹង មែនទេ ទទួលបានទេ ទទួលបានមានន័យថាលែងមានសំណួរហ្នឹងហើយ ជប់វិញ ញញញខ្ញុំឈប់សួរហើយហ៎ តែតែជប់សួរប៉ុន្តែក្នុងចិត្តហ្នឹងនៅតែគិតមានន័យទទួលមិនបានបាទបើយល់ហើយខ្ញុំកាន់ឲ្យកំណត់ទៅចេះថាយើងមិនបាច់បោបាច់ថាយើងល្អប៉ុណ្ណាទេអញ្ចឹងណាមិនបាច់បោបាច់ថាយើងល្អប៉ុណ្ណាទេល្អលើសនឹង10ដងក៏ដោយបើគេចង់ជេរគេនៅតែជេរអញ្ចឹងអញ្ចឹងណាមិនបាច់រាប់ទេប៉ុណ្ណឹងឥឡូវណាល្អជាងព្រះហើយយើងល្អផែជាងព្រះ